បាទសូមស្វាគមន៍ពុកម៉ែបងប្អូនថ្ងៃនេះយើងមកសិក្សាអំពី short conversation ថ្មីម្ដងទៀតដែលថ្ងៃនេះយើងសិក្សាអំពី at the market at the market យើងមានន័យថានៅឯផ្សារចឹងនេះគឺជាតួអង្គបុប្ផាបានស៊ូទៅលោកសុភាបានស៊ូរកតូបនេះលោកសុភានេះអញ្ចឹងមនុស្សគាត់ចង់សួរនរណាម្នាក់គាត់និយាយថា Excuse me, where is Miss Sophia shop? And that Excuse me, where is Miss Sophia shop? អញ្ចឹងគាត់សួរថាខ្ញុំសូមអភ័យទោសតើតូបអ្នកស្រីសុភានៅឯណាបានថាខ្ញុំសូមអភ័យទោសតើតូបអ្នកស្រីសុភានៅឯណាយើងបុរិតបានឆ្លើយថា It next to Miss Danette shop បានន័យថាវានៅបន្ទាប់ពីតូបអ្នកស្រីសុភាបានន័យថាវានៅជាប់នឹងអ្នកស្រីសុភាយើង It next to Miss Danette shop បុផាសួរបន្តទៀតថា What does Miss Danette sell? យើងក៏សួរថាតើអ្នកស្រី Danette នឹងលក់អ្វី? What does Miss Danette sell? ដល់តើអ្នកស្រី Danette លក់អ្វី? បុរិតក៏ឆ្លើយថា She sells food. ដល់គាត់លក់ម្ហូប. បុប្ផាក៏ថា Oh!What does Miss Sophia sell? Oh, តើអ្នកស្រីសុភាលក់អ្វី? That she sell bed. នាងលក់កាបូប. She sell bed. មកដាក់គាត់លក់កាតាបក៏បានឬក៏កាបូបក៏បាន. បុប្ផាក៏សួរបន្តទៀតថា Do they sell clothes? តើពួកគាត់មានលក់សម្លៀកបំពាក់ទេ?បុរិតឆ្លើយថា Yes, they do. បាទពួកគេមាន យើងមកអានម្ដងទៀតទៅ Read again. Excuse me, what is Miss Sophia's shop? You need to Miss Danette's shop. With us, Miss Danette sell? She sell food. Oh, what does Miss Sophia sell? She sell bed. Do they sell clothes?Yes, they do. បាទសូមអរគុណសម្រាប់បងប្អូនសិក្សានោះសោះដែលមានបំណងចង់សិក្សាសង្ឃលេថ្មីបន្តទៀតសូមជួយចុច Subscribe ដើម្បីទទួលបានចំណេះដឹងថ្មីបន្តទៀតបាទសូមអរគុណនិងសូមគោរពលា